អូខេថ្ងៃហ្នឹងខ្ញុំចង់បង្ហាញពីមុខម្ហូបសាមញ្ញសម្រាប់គ្រួសារសម្រាប់សមាជិក2នាក់ឬមួយក៏3នាក់អឺមុខម្ហូបហ្នឹងអត់មានអីប្លែកទេសាមញ្ញបំផុតអឺថ្ងៃហ្នឹងខ្ញុំចង់ស្ងោរប្រហិតត្រីជាមួយនឹងអឺទីយើងសំឡនេះទីយកមកពីស្រុកហើយគ្រឿងផ្សំរបស់យើងមានដូចជាអរហើយវាយឺអឺស្ករសទឹកស្អ៊ីវអឺម្រេចម្សៅស៊ុបហើយនឹងអឺខ្ទឹមសនេះខ្ញុំអត់ដឹងដល់ហ្មងហើយនឹងអឺប្រហិតត្រីហើយអញ្ចឹងចាំមើលពីរបៀបធ្វើទាំងអស់គ្នាណាខ្ញុំបង្ហាញវាអត់មានអីទៅប្រហែលអីគ្រាន់ថាបើសិននេះអត់សិនចេះធ្វើម្ហូបអីគ្រាន់តែមើលបន្តិចអីអញ្ចឹងទៅយើងអាចធ្វើបានអញ្ចឹងណាអូខេទស្សនាទាំងអស់គ្នាអញ្ចឹងយើងចាប់ផ្ដើមលាយជាមួយនឹងអឺប្រហិតរបស់យើងអឺក្នុងឡងពេលដែលយើងកំពុងលាយប្រហិតហ្នឹងបងប្អូនអាចដាំជាមួយនឹងទឹកដាំជាមួយនឹងទឹកឲ្យហើយដាំជាមួយនឹងទឹកក្តៅដើម្បីយើងបងប្រហិតប្រដាអញ្ចឹងយើងចាប់ដាក់ទឹកឲ្យហើយទឹកនេះយើងអាចដាក់ប្រហែលប៉ុណ្្នឹងណាល្មមអាចញ៉ាំ2ញ៉ាំ3ញ៉ាំបានតែយើងចាប់ដាក់វាជាមួយទឹកដំបូងយើងត្រូវដាក់ម្សៅស៊ុបពីមួយលភាកលាមួយលភាផ្សេងកលាស្ករសពួកយើងត្រូវដាក់ជាមួយនឹងទឹករបស់យើងទៀតអញ្ចឹងយើងដាក់តែប៉ុណ្្នឹងសិនបានពីលភាម្រេចនេះម្រេចយើងបុកខ្លួនឯងវាអត់ស្អាតមកដាក់ហើយចាំពួកអីជួយចាត់ហើយខេអញ្ចឹងយើងត្រូវការច្បងវាច្បងវាសិនណាចាំឲ្យយើងចាប់ដាក់ប៉ុនវាឲ្យស្អិតចូលគ្នាអរគុណបងយើងបានស្អាតចុះគ្នានេះយើងប៉ុនណូតអត់ដល់វាឡើងតែអញ្ចឹងនេះ
ឡើងស្អិតចឹងណាព្រោះពេលយើងស្លោទៅវាស្បឆ្ងាញ់ថែទឹករបស់យើងបានពុះហើយជាមួយនឹងខ្ទឹមហើយនឹងទីហូបរបស់យើងតមកទៀតយើងដាក់ម្សៅស៊ុបចំនួន2លីត្រកន្លះ2លីត្រកាហ្វេកន្លះចូលចិត្តមិនដាក់ក្បាលនេះចូលយើងការដាក់ជាមួយនឹងផាត់មានផាត់ខ្ញុំបាត់បានទាំងសងខាងដាក់ជាមួយថងដើម្បីឲ្យវាស្អិតចូលចានទៅវិញដាក់ជាមួយជាឆានទៅទៅយើងបន្ថែមនឹងប្រេងឆាបន្តិចមួយស្លាបព្រាកាហ្វេដើម្បីឲ្យវាទន់បន្លែ
ាប់ឲ្យយើងមិនឆ្អិនហើយយើងដាក់ចានដើម្បីយើងទៅទទួលទានអាហារពេលល្ងាចញ៉ាំអាហារចាំពេលល្ងាចមិនធ្វើឲ្យយើងឡើងកាឡូព្រោះអីវាមានសាច់ត្រីបន្លែអូ my god បន្លែឆ្អិនជារងកូនឆ្នាំនេះចានមួយអូខេខ្ញុំទាំងអស់គ្នានេះស្លោអត់ថៃមួយយើងទៅនងតែនមួយទឹកស្អីវសាក់ភ្លុំមកមួយកុលផ្ទៃទៅនងទៅនងឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់មែនតើជាមួយនឹងប្រហិតថៃឡងស្វិតមកអរគុណសម្រាប់ទស្សនាវីដេអូនឹងជួយ Subscribe ដើម្បីតាមដានវីដេអូតទៀតអរគុណ